ដឹកការជាតិមួយទៀតបាទលោកឧត្តមសេនីយ៍តូចជាងផានារ៉ាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវដឹកនាំសហការីក្រមអវ៉ាត់សួរសុខទុក្ខលោកវរៈសេនីយ៍ឯកៅសឿននាយការិយាល័យគណៈនេយ្យដែលជួបគ្រោះថ្នាក់ងឹតមុខធ្លាក់ពីលើកម្មជណ្ដើរខេត្តតាកែវនាយថ្ងៃសុខទី14ខែតុលាឆ្នាំ2021មកពីនេះលោកឧត្តមសេនីយ៍តូចជាងផានារ៉ាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវអញ្ជើញដឹកនាំសហការីក្រមអវ៉ាត់អញ្ជើញសួរ
2បណ្ដាលឲ្យបែកក្បាលនិងបាក់ឆ្អឹងកដៃកាលពីថ្ងៃអាទិត្យទី9ខែតុលាឆ្នាំ2022ឆ្លៀតនៅក្នុងឱកាសនោះផងដែរលោកអដាមសណៃតូចឈៀងផានារ៉ាស្នងការក៏បាននាំយកនៅថវិកាដើម្បីជួយឧបត្ថម្ភចំនួន1លានរៀលនិងផ្លែឈើ1កន្ត្រកដើម្បីចូលរួមចំណែកនៃការកាត់បន្ថយចំណាយនៅក្នុងគ្រួសារព្រមទាំងពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាសួរសុខទុក្ខអំពីសំណាក់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងឯកឧត្តមនាយឧត្តមសណីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិដែលកំពុងសម្រាប់ព្យាបាលជំងឺស្ថិតនៅគេហដ្ឋានបរិយាពិភពថ្មីគូស្រៅ3សង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញជាចុងក្រោយតំណាងឲ្យក្រុមគ្រួសារក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្នងការនិងសហការីដែលបានចំណាយពេលវេលាដ៏មានតម្លៃចុះមកសាកសួរសុខទុក្ខនិងសូមឲ្យជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយ។